不能会。ไปเลยเมสุดฟังไปอ่ะว่าเหรอเยอะนะนะมาใจบุตรีโกใจสิคลาดนี่มันเมนเมนYeah.
nơi hiện ai đó lắm. Cả cái kia chẳng phục lắm. Nè, gì chăn đi mau. Tuấn Phi à? Cần ăn mắm cua mọi người. Bán clip điện. Kiếm đi tôi nha. Sao vậy? Chụm.
ត្រុំគេសុំសួរសុំមានអីស៊ីពួកអំបើមិនបាច់ថាចូលមកក៏មានសុំសួរមកអត់តែមេគេក្រែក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 នឹងបើកឡើងអត់ឃើញមេពីរទៀតមេក៏ពុះថ្មីថ្មីយ៉ាឲ្យអត់ទេគ្នាវាទេឲ្យឡើងរោចៃថាថាទូសាក់ថតកាមេរ៉ាចាំកាមេរ៉ាមានកាមេរ៉ាស្រួលដែរចាំថតអីចាំដាក់អីចឹងដាក់សក់យូរទេយូរយូរសាប់ស្រាំហ្នឹងបើបើសិនជាដាក់សក់ហើយកុំដាក់ឡងវាខូចរិចមិនថាដាក់ហើយក្នុងការវិញហើយថាដាក់ឡងឡងវាឡងពីដើមមកដល់ហើយសក់ដាក់ផ្សេងទៅមួយឆ្នាជាមួយគ្នាឡើងឡើងសក់ទេនឹងឡើងសក់លើសក់ឡើងទេប៉ុន្តែបើសិនដាក់ឡងផងសក់ផងឡើងសក់ទេរីកមែនដាក់ផ្សេងគ្នាទៅវាជំនួយជួយទេអេនេះគេចោះនេះទៅមកនេះអត់បានវីដេអូទេបានតែ